បិតាអើយសូមទ្រង់ប្រទានបញ្ញាដល់កូនក្នុងការគ្រប់គ្រងពេលវេលានិងសកម្មភាពប្រកបដោយភាពឆ្លាតវៃសូមទ្រង់ជួយកូនឲ្យមានវិន័យនិងផ្ដោតការយកចិត្តទុកដាក់ចំពោះទំនួលខុសត្រូវរបស់កូនដោយព្រះគុណសូមឲ្យកូនមានការអត់ធ្មត់ច្រើនជាងមុនក្នុងការគ្រប់គ្រងខ្លួនឯងកុំឲ្យកូនចង់ធ្វើអ្វីតាមតែចិត្តចង់នោះឡើយតែសូមឲ្យកូនចេះគិតពិចារណានិងឲ្យកូនធ្វើអ្វីតាមព្រះតេរបស់ព្រះអង្គអរគុណព្រះអង្គអាមែន។